ริกิริยานะวาสกาถวายบังคมในขญมพระกรุณาโจมเมียนดอลพระดอมเมียนพระเพียพระองค์ชีพระอรหันต์ประสาตรวงตราดังนึกยิ่งยะทอแตงปวงได้ประไปจำปวงพระองค์เอ็ดเมียนครูอาจารย์นาประดาพระองค์เลยจังจงกรอยสัปดาห์รุ่งรองเต่าเนาะยังในเย่อมปีเวทนาปัจจัยตันหามินิทายจิเวทนาจิปัจจัยอิการตันหาหรือก็ตันหาการเมียนประเวทนาจิปัจจัยเปลี่ยนนั่งโดยนี้นะอย่าเลยเปลี่ยนนั่งตันหาการเมียนประปัจจัยคือเวทนาหรือก็เวทนานั่งจิปัจจัยอิการตันหาในภาเปลี่ยนหน้ากับบ้านนี่ดังเรียนหายหายตันหาโดยอารมณ์เมียนปุ่มมุ้ยมีรูปตันหาสัตติตันหากันเถตันหาเรศตันหาพอทับเปะตันหาธรรมะตันหาจึงตันหาได้จบในนองรูปสมเลงคลาโรพอทับเปะนั้นเมียนตายก็ฮอดหรือก็โลกเมียนได้หนึ่งไงจังให้บ้านจะปองเอาสังรวมนั่งไงมันสังรวมเต้าเวียนั่งไงพเนจรนั่งสังรวมคลาเต้าก็มอยเวียคลาคลอมไปแต่บัดดอยเวียเต้าเวียคลาคลังไกลเลยนั่งจังบ้านโดยเหยียดโยมเกี่ยทั้งบูไฮบูเร่เอาจอบตอนฮะไอฮะบูนั่งก็จอบตอนฮะได้นั่งไงเฮ้ยจะมันติดติดทุบบนปัตนาตะการทานซัวมาเนาะตอนห้าไม่เนี่ยนั่งไงฮึดแต่จอบติดขมิ้นโลเพะขนงกุศลไอเต้โลเพะคืออกุศลเลยแต่เวอาจีปัจจัยอิการกุศลยัยจังแบนแต่กุศลนั้นกุศลวัดดะนั่งวิลล์กุศลวิลล์แล้วยังโจมาตันหาดอยากาละมีในทัจิกเรื่องสมกอลเมียนใบยังทรับหาการมาตันหาผัวแวตันหาหนึ่งวิผัวแวน่ะวิผัวแวตันหาไอ้นั่งเรียนตันหาใบนั่งไงใช่ปะทรับหรือไอแต่โยลสบายยังนะยังเนื้อแต่เมียนกำรัดนั่นไงสังรวมสังรวมนั่นคือระแวงปรองประหยัดอุติหะทะบางอย่างไปขอสังนะจังโยลเปียสังรวมไหมนั่นไงนั่นไงสังรวมอุติหะโดยที่บ่าวตามพเนจไปขอสังดาวตัวสลบจังอ้อยมือตัวตะมุกจังอัดอ้อยมือกระเล็ดกระลาดวิเลนแต่ดอกเปล่าบอดเปล่าไอ้บันออยมือให้ส่งไปแต่หนึ่งเย่ยมวยสตรีอัดออยมือหมดเกชันเลยนั่นไงทำมืออยู่ตัวเวียพอได้พอได้ยอมเลยนั่นไงเบอร์ไอ้บ้านอัดออยมือปั้นขันได้เบอร์จึงก้าวยี่คนนี้เวียมันคันทำมันมือเลยกลายสังรวมนั่งอุติหะกลายฝรั่งนอนซูฝรั่งท่าตาวิเคราะห์กับใบปฏิบัติไม่มวยเมตุเกรียมมวยสตรีนะพองทากมือหมกนั่งสังรวมมวยนอนทาจบบานจีนใหญ่ภูมิมดาทำมันใหญ่ซอบบานจีนใหญ่บบานจีนเมื่อกลมใหญ่รอมวยกลมเมื่อบทาจโรจีนเมื่อกลมใหญ่นอนสู้ทาจบบานจีนใหญ่ตรุตังสตัยอ่อยมอมตั้งสติเบียบไหมเดี๋ยวถ้าเบอร์สตรีนั่งแจ๊ะแต่ตุกถัดด้วยมันได้ยังเบอร์อยู่บองยังจัดตุกถัดด้วยบองสไลเบอร์สมัยด้วยโกนพลัวเบอร์ปอนด้วยปอนสไลตั้งจัดจัง
Ta mình tăng chất chẳng hình dây vô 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 đẹp phật đà mẹ này vô tha chân này nâng à nâng sừng ruộng ruộng phân này những cứ sừng ruộng chẳng phân mà phâu mà ấy thầm mà đà phân bờ tự chía sừng ruộng mình có bay đạp sầm lên nè đại việt nam ở cao tờ kỳ lệ thì họ đôi chia sầm riêng đồn trầy xây xây chẳng à bờ chân ai chia bàn của nắng ta sẽ đạp vô tới với lùng lô đạn đô mẹ này ai khăn nắng chân đấy tam chấm móc cái chân đấy sầm rạp nè bùa nắng sừng rúm mình tru trung và đạp miếng khăn cổ nè hay bờ sừng rúm tam phơi đát cứ mình thâu in đê lục xoang nắng cua thâu in đê cái ao ấy chan nắng tàu tôi tại phố đã Facebook nó tam phơi cái sừng rúm phơi cái mấy nơi thắt cái lái cất sờ la về hi ấy là mồm mồm người đâu ban để chăm bạch đợt đào rừng kia một phơi cất nâu luôn này để cái bắp cải thơm mát nâu phần nắng cái bắp cải đào nồi nát nâu tàu nắng sừng rúm á cứ phơi chặt vẫn cứ mình tre đi ở cả ẹt của sao mình tre đi ở cả cả khăn cả sọp cùng nôm cùng cuôn là khiếp xiệp bát nó trông mình sẽ tệ đồ vàng nó hát sử dụng phá chật nâng à sử dụng bởi vậy mình tên cứ đồ vàng bởi giặt mình này be careful with you see you hear you smell ok lâu dân mơ ca mà toàn là hà vô lấy nâng à ca mà tân ha dân thọp lư vì năng ở từ lục tề ấy có tài ta vậy đại tân ha bay ca mà tân ha bảo vệ tân ha bị bảo vệ tân ha vấn là vô cho bài giảng nè với tôi là vệ phan năng ca riền năng ca mã cứ cam năng ấy hay tân ha có cam năng có lục hệ năng vấn là cái này lục đô bình thả cam mạ nó cứ sụm đạo đạo vật thọ cam đó toàn hà nó cứ lô tu lô phe để chóp chấm phu vật thọ cam cam mạ lại nữa việc kết bịa cắt đạo bảo vật thọ cam cam mạ lại nữa nè chân đó toàn hà nó cứ lô phe cả chóp chụp bịa đó cam mạ nó cứ vật thọ cam vật thọ đại chỉ ti vật thân à hay vật thọ cam nó sẽ kế cứ rong bổ mùi đằng ai chạp bà này cứ toàn hát để chọp chùm bẹn nó không ngả rõm bổ mùi chẳng vật mà xù bình thật ta cam mạng nó sẽ kế cam mạng lấy ní nè cam mạng nó cứ vật thọ cam ả rõm chỉ tì vật thân à nè ả rõm bổ mùi mê rụp xùm lên khá lần rùa hoặc thập bẹn thăm mê rõm nè hay đó toàn hát ní cứ lộp hẹ chứ mà nó không nâng bịa thôi nó bị bọc cọp này không nâng bởi dương ọt đăng thả na say thế vì bọc bạ bạ bởi nằm miền bê khlác ca mạ tật tế chứ tu ông tầm nàng lô phẹ đài bởi nà ca mạ cả lấy ní cứ tầm nàng ở rộng bộ mùi nâng tật toàn hát bị tu lô phẹ xa ra vậy chứng ca mạ toàn hát cứ sầm đá đo tàn hát để chọn chuẩn bị nó không vào thốt cảm nè bùm môi nè này nè cái này bàn prap ấy lại nên thà dịch đầy tới ó chọn chuẩn bị không ngờ rằng bùm môi để tẹt tuông nâng cam một cùn nè rứa có vào thốt cam nè này còn tai mình prakop đói sa sát tự thể nâng ở chế tự thể cứ chỉ cá tre ta ăn nó không được bò nâng tại mà đó mình vô thầm miền sát miền khuôn này thế miền ban này tha rui đồng đọc biển nâng ấy bên là khẩn nạ tre o nâng về ấp bẹp pon nâng này ấp bẹp pon thả sát ngọc từ cào tiệt mình cào tiệt ấy ở đây cứ thả phơi phơi sờ bài vô tầm mòn nâng ấp bàn kết nó không này thế đôi chỉ tre o nâng cô nâng chau tre o nâng trop sầm bát tre o nâng đừng trầy trầy o nâng rương cầm plain trầy o nâng xây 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 x
ត្រីអនឹងសម្បុរល្អត្រីអនឹងពេលក្តៅបានតិចមកក៏ត្រីអតិចបានក្តៅមកក៏ត្រីអឃើញនឹងបានហូបស្ងាញ់មកក៏ត្រីអអាត្រីអត្រីអត្រីអនឹងហៅថាកាមតណ្ហកាមតណ្ហានឹងណាតិចទៀតបញ្យល់នឹងហើយដល់ទៅភវៈតណ្ហាភវៈហ្នឹងភាសាបាលីដូវទៅជាពោភពហ្នឹងហើយភវៈហ្នឹងគឺភពតណ្ហាគឺជាប់ជាពាក់នឹងភពភពហ្នឹងស្អីភពហ្នឹងគ្មានអីក្រៅពីអារម្មណ៍6ហ្នឹងទេហ្នឹងហើយដោយបរមត្ថគឺអារម្មណ៍6ហ្នឹងឯងដោយបញ្ញត្តិគឺកើតជាមនុស្សជាទេវតាជាអីហ្នឹងឯងឃើញទេប៉ុន្តែដោយបរមត្ថទៅណាវាលើសពី6ហ្នឹងនឹងហើយនឹងហើយ6ហ្នឹងដដែលហ្នឹងហ្នឹងហើយបើយើងកើតជាទេវតាថាអូឃើញប្រាសាទល្អស្អីគេមិនរូបអសំលេងទេវតាព្រោះតន្ត្រីទឹកព្រោះស្អីគេមិនសំលេងដដែលបុផាទឹកគេក្លិនក៏អូបស្អីគេអានឹងមិនក្លិនស្អីថាប្រពុតត្រាស់ដឹងសពនឹងមានទៅណាក៏បកើតមិនលើសពីប៉ុណ្្នឹងដែរនឹងអហើយបើអាហារទឹកថាឆ្ងាញ់ណាស់ឆ្ងាញ់ណាស់ស្អីគេអានឹងមិនរសរសជាតិនឹងហើយដល់ទៅដេកក្នុងប្រាសាទវិមានថាវាសុខវាសនុកវាស្រួលផ្លូវកាយនឹងស្អីគេអានឹងមិនផត់ថាពាក់នឹងក្តៅតិចល្មមមមនឹងនឹងហើយអូហើយដល់ពេលគេបំរើផ្គប់គុំដោយកម្មតាមណាហាហើយក៏ត្រេកអរថាអូអញនឹងវាសុខវាសប្បាយអានឹងមិនធម្មរមនឹងហើយមានអីលើសនឹងតែប៉ុណ្ណាទៅណាក៏មិនលើសពីលោក6នឹងដែរអញ្ចឹងមិនថាសង្សារវត្តនឹងទៅណាវាអរួយពីអានឹងទេសត្វក្នុងលោកនេះគ្មានលោកណាមានអារម្មណ៍7ទេគឺធម្មតា6ហ្នឹងនៅពេលដែលរៀនអញ្ចឹងទៅយល់អញ្ចឹងទៅគ្មានឃើញថាណាលើសថ្មសោះត្រាំក៏អត់លើសថ្ម Bill Gates ក៏អត់លើសថ្មព្រោះគាត់អត់មានអារម្មណ៍ទី8ទៅដឹងស្អីទៀតតែប៉ុណ្ណឹងហ្នឹងហ្នឹងហើយប៉ុន្តែយើងចែកឲ្យឆាប់យល់ចែកចេះហ្នឹងហើយមួយគឺជាប់ជំពាក់នៅក្នុងកាមភពកាមភពសំដៅដល់អីគឺកំណើតជាមនុស្សនិងទេវតានេះឃើញទេពេញចិត្តនឹងការកើតជាមនុស្សឬទេវតាឥឡូវយើងពិនិត្យសារឡើងវិញចំពោះអ្នកធ្វើបន់ទាំងឡាយរួចទេរួចទេប្រាថ្នាឲ្យកើតជាមនុស្សប្រាថ្នាឲ្យកើតជាទេវតាអាហ្នឹងឯងកាមស្អីគេមិនតណ្ហានោះមិនវិលនៅក្នុងវត្តដាក់នោះចឹងបានកាលទៅដែលធរនៅសៀមរាបវត្តរាជបោអាត្មាកំពុងនិយាយធរប្រពុតតែមានធរអាត្មាអីប្រពុតសំដែងថាធរធរសកលបានប្រពុតព្រះអង្គសំដែងថាអ្នកប្រាថ្នាឋានសួគ៌នឹងប្រពុតថាប្រាថ្នាថោកទាបហើយភិក្ខុណាប្រព្រឹត្តបដិបត្តិសិលសមាធិបញ្ញាដើម្បីប្រាថ្នាឋានសួគ៌នឹងព្រះអង្គថាប្រាថ្នាថោកទាបអីគាត់ទៅពីណាទៅពីក្រោយទៅគាត់ចប់អីបានទៅដល់អានវេទិកាអត់មានអ្នកតវិញដល់អាឈប់និយាយមកគាត់តោងក្បាលមេក្រូនិយាយអឺលោកម្ចាស់ថាមិនទៅឋានសួគ៌កណាត់ទៅហ่ะគាត់ទៅបបួលធ្វើកន្លែងពុនដុលគាត់ថាចំឈ្មោះបាសការយកមិនថាបើយើងនិយាយចឹងដូចប្រឆាំងពុទ្ធចឹងចាស់ទៅគាត់ហ្នឹងហើយអានឹងក៏ខ្លាចបបួលញាតញោមឲ្យទៅធ្វើអានោះមិនបានចឹងបានថាអញ្ចឹងពួកមនុស្សយល់ពីការលះបង់បយល់ពីស្អីវាមិនងាយយល់ទេបើថាថាអើទៅទៅឋានសួគ៌ទាំងអស់គ្នាអីណានេះវាជាប់វាជាប់ជាពាក់អានោះហ្នឹងហើយហើយវាយើងមើលវាថោកទាបមែនអត់បើវាជាតួកាមហ្នឹងវាមានថ្លៃធ្នូអីវាហ្នឹងហើយអានឹងមិនចាត់ជាការសន្ទនាគ្រាន់តែឡើងនិយាយហើយដាក់បាមីក្រូដាក់ចេញបាតហាអានឹងមិនហៅថាជាការសន្ទនាហ្នឹងហើយអាត្មាកំពុងបញ្យល់ពាក្យប្រពុតហើយយើងយកមកគិតសាកមើលទៅហ្នឹងហើយព្រះអង្គដូចកន្លែងហ្នឹងព្រះអង្គដាក់អាបត្តិទៀតផងដូចបដិបត្តិដើម្បីឋានសួគ៌ហ្នឹងច
ចាំមិនច្បាស់រឿងអាបត្តិប៉ុន្តែចាំពាក្យព្រះអង្គច្បាស់ថាវិខខណាប្រព្រឹត្តបដិបត្តិសិលសមាធិបញ្ញាដើម្បីប្រាថ្នាឋានសួគ៌នឹងគឺជាការប្រាថ្នាថោកទាបហ្នឹងហើយដដែលដដែលហ្នឹងហ្នឹងហើយមានតម្លៃធัวប្រពុតនៅណាបើសិនបដិបត្តិដើម្បីឋានសួគ៌ដដែលហើយកន្លែងឋានសួគ៌កន្លែងបកើលោភៈឯងដូចវិខខមួយអង្គលោកបដិបត្តិកំពុងតែទាំងភ្នែនអញ្ចឹងហើយចិត្តលោកវាស្អាតបរិសុទ្ធនោះលោកមិនមែនប្រាថ្នាទៅនឹងទេប៉ុន្តែពេលបដិចុតិពឹបតាមអាចង្វាក់នៃចិត្តរបស់លោកកំពុងតែគិតថាលោកកំពុងតែបដិបត្តិអញ្ចឹងបដិសន្ធិជាទេវបុត្រនៅពេលភ្នែនធ្វើអញ្ចឹងដដែលប៉ុន្តែហើយយូរយូរឮសំឡេងអ៊ូអែសស្រីស្រីមកហែហោមអីសពពីមុខពីក្រោយអីចឹងទៅលោកលោកបើកភ្នែកថាអេកំប៉ាអាត្មាកំប៉ាអាត្មាប៉ុន្តែលោកជាទេវបុត្របាទជាថ្មីមួយទៀតបាទហ្នឹងហើយតែលោកព្រះអង្គមិនមែនជាបាបជាតិទៀតទេជាទេវបុត្រទេអាត្មាជាអ្នកបួសលោកអត់តាមបានមកឃើញខ្លួនឯងគេយកកញ្ចក់មកឆ្លោះមើលបានទ្រង់គ្រឿងអីចេះហើយបានលោកសួរថាតើទីនេះជាឋានអីជាកន្លែងអីទីនេះជាឋានសួគ៌ជាឋានសួគ៌ជាឋានទេវតាហើយបានលោកមើលទៅស្រីស្រីឡើងក្លងក្លងលោកគឺក្នុងចិត្តអូអញនៅទីនេះវិនិច្ឆ័យគុណធម៌អញអស់ហើយនៅទេបាទលោកថាណ៎ណាថានឹងឋានសួគ៌តាមអាត្មាថាគឺទៅឋានព្រីបិសាចគឺហ្នឹងហើយលោកឃើញឯកន្លែងល្អប៉និតហ្នឹងទៅជាកន្លែងឋានព្រីឋានបិសាចមកបំផ្លាញកុសលធម៌លោកលោកមិនអាចតាំងនៅក្នុងអដិញសមាធិក្នុងសិលបានចឹងទៅលោកក៏បងអោនចិត្តចុតិមកមនុស្សវិញហ្នឹងហើយក្នុងន័យហ្នឹងណាក្នុងន័យហ្នឹងអញ្ចឹងដំណើរបើវាទៅក៏ទៅទៅបនយើងវាមានវាទៅក៏ទៅទៅយើងមិនបាច់ហាមទេវាគ្រាន់បើជាងទៅនរកទៅប្រេតបើខណ្ឌថាបើទឹះដៅទៅនងទេមានន័យថាមិនយល់តម្លៃធម៌ពុទ្ធទេហ្នឹងទៅតាមបនហ្នឹងទៅឧទាហរណ៍ថាឥឡូវយើងទៅស្រុកខ្មែរយើង transfer នៅឯណានៅម៉ាឡេនៅណាអាហ្នឹងគេកន្លែង transfer ដែរមិនទឹះដៅទេចង់និយាយចឹងតែហ្នឹងទឹះដៅស្រុកខ្មែរណោះហើយបើសិនជាយើងទៅជាប់ជាមួយណាពលានហោះយន្តហោះស្អាតហ្នឹងមិនទៅដល់ស្រុកខ្មែរជាប់ត្រឹមហ្នឹងក្នុងគោបំណងអញ្ចឹងហ្នឹងហើយហ្នឹងហើយអញ្ចឹងបើទោះជាកុសលគ្រប់បែបយ៉ាងពុទ្ធសាសនាថាតថាគតមិនសរសើរកុសលដដែលទេស្អីអាកុសលដដែលហ្នឹងព្រះអង្គបញ្ជាក់ច្បាស់ថាអាកុសលចង់ឲ្យកើតជាមនុស្សចង់ឲ្យកើតជាទេវតាចង់ឲ្យបានសម្បត្តិទ្រព្យចង់ឲ្យបានជាអ្នកនេះជានោះហ្នឹងអាហ្នឹងកុសលដដែលអាកុសលវិលព្រះអង្គអត់សរសើរតែព្រះអង្គសរសើរកុសលមិនដដែលគឺធ្វើលះអត់ចော့ជាពាក់នៅក្នុងអានិសង្សរបស់វាហ្នឹងឃើញដល់លំអនៃការលះចិត្តឲ្យស្អាតនេះហ្នឹងហើយដូចយើងទៅខ្មែរអត់មានចော့ជាពាក់មួយម៉ាឡេអញ្ចឹងតែជាប់មួយម៉ាឡេទៅខ្មែររួយជាប់មួយថៃទៅខ្មែររួយទី2ជាប់ជាពាក់ក្នុងរូបប្រភពរូបប្រភពហ្នឹងគឺពេញចិត្តនឹងការកើតជារូបប្រមអញ្ចឹងទោះបីជាលើទៅរូបប្រមអាយុវែងប្រមាណកັບអីក៏ដោយពេញចិត្តនឹងការកើតកន្លែងហ្នឹងឈ្មោះថាជាការកើតនៅក្នុងជាការជាប់ដោយអំណាចភវតណ្ហាអត់រួចទេណាអត់រួចទេពីព្រោះក្នុងលោកនេះជាលោកនៃសេចក្តីស្លាប់តាកណ្ដាយូរបន្តិចហ្នឹងយូរបន្តិចស្លាប់ដែរហ្នឹងអោទី3ជាប់នៅក្នុងអរូបភពឬថាអូអរូបភពហ្នឹងមិនចេះឈឺទេអត់មានរាងកាយទេមានតែចិត្តវិញ្ញាណកើតឡើងព្រោះឈានហើយក៏គិតអូយមានកាពះមានអីប្របាក់ចឹងទៅអាកន្លែងអត់រូបតែមកតាស្រួលមិនជាប់នឹងអាស្រួលហ្នឹងណាប្រាថ្នាហ្នឹងតណ្ហាទៀត
ឥឡូវទៅណាអត់តណ្ហាតែចង់ទៅណាហ្នឹងវាគ្មានរឿងអត់តណ្ហាទេតណ្ហាទាំងអស់ហ្នឹងប៉ុន្តែសំខាន់យើងមិនដឹងថាអាហ្នឹងជាតណ្ហាវាជាបញ្ហាអាទីទៀតអាត្មាចង់បើកផ្លូវឲ្យមិនមែនថាអូបរិញ្ញឲ្យឃើញថាសតតណ្ហាអញ្ចឹងគេចទៅណាថាអត់មានគេចទេពុទ្ធអត់មានបរិញ្ញឲ្យគេចទេឲ្យដឹងឲ្យដឹងអឺទី4ជាប់ចិត្តនៅក្នុងឈានសមាបត្តិហើយថ្ងៃអ្នកបដិបត្តិអួតរឿងបានឈានបានសមាបត្តិហ្នឹងហើយដល់ទៅជាប់ចិត្តជាមួយបានឈានបានសមាបត្តិហ្នឹងតណ្ហាមួយទៀតជាពវៈតណ្ហាហ្នឹងដែរហ្នឹងជាប់នៅក្នុងអាហ្នឹងបានឧបេខាចិត្តមកវាស្ងប់ក៏គិតថាអូអានឹងហើយនឹងសម្រេចហើយជាប់នឹងអានឹងជាប់នឹងអាស្ងប់ហើយស្ងប់អត់ស្ងប់នៅពេលដែលឈានកាត់ឡើងអត់មានព្យាបាទអត់មានកម្មវិតកៈអត់មានអឺឧទ្ធចៈកុគ្គចៈឃើញទេក្តៅក្រហាយអត់មានស្ងប់ឈឹងដោយឧបេខាហ្នឹងហើយវាស្ងប់តាំងពីបឋមឈានទៅមកបើឈានដែលស្ងប់មែនទែនគឺឈានទី5ហៅថាបញ្ចមឈានភវៈតណ្ហាមួយទៀតគឺជាប់ជាប់ក្នុងតួខ្លួនគឺត្រេកអរពេញចិត្តដោយយល់ថាមានខ្លួនឯងដោយអំណាចសាសតៈទិដ្ឋិនេះសាសតៈទិដ្ឋិហ្នឹងគឺយល់ថាមានសត្វមានជាតួខ្លួនជាអញឬក៏ជាគេហើយនៅពេលដែលរស់នៅហ្នឹងមាននេះនោះជាអ្នករស់នៅហើយនៅពេលដែលស្លាប់ហ្នឹងក៏អ្វីអត់បាត់ទៅណាដែរមានព្រលឹងមានវិញ្ញាណទៅកើតទៀតយល់ចឹងចិត្តតិជាមច្ឆាតិតិអារស់នៅនេះក៏ជាមច្ឆាតិតិដោយយល់ថាមានខ្លួនមានអញមានស្គេមានឯងដោយមែនតែនយល់មែនយល់ត្រឹមតែជាបញ្ញាទេគឺយល់ថាមានមែនមានតួអញមែននឹងមាននេះនោះចឹងមែនណាហើយដល់ស្លាប់ទៅគឺយល់ថាបែកតរាងកាយឯងមានព្រលឹងបន្តទៅទៀតអានឹងជាសាសតៈទិដ្ឋិជាមិឆាទិដ្ឋិឃើញទេហ្នឹងជាភវៈតណ្ហាដែរឃើញទេអញ្ចឹងភវៈតណ្ហាមានលក្ខណៈអាការៈសម្គាល់6ហ្នឹងទី1ជាប់នឹងមនុស្សទេវតាកំណើតនេះ1 2 3នេះគឺជាប់នឹងកំណើតពី1ដល់3អានេះកំណើតជាមនុស្សជាទេវតាអានេះអឺបានជាលើកធ្វើមនុស្សទេវតាហ្នឹងព្រោះកំណើតហ្នឹងជាកំណើតដែលមនុស្សប្រាថ្នាក៏ប៉ុន្តែចំពោះសត្វដិឆានក៏វាមានដែរវាកើតជាអីវាជាប់ចិត្តនឹងអាហ្នឹងអាហ្នឹងក៏ជាភវៈតណ្ហាដែរប៉ុន្តែដាក់វាមិនអស់ប៉ុន្តែដោយសារធัวហ្នឹងនិយាយតែជាមួយមនុស្សអត់បាននិយាយមួយទេជាមួយទេដិឆានប៉ុន្តែបើយើងនិយាយតែចាស់អញ្ចឹងអឺសត្វដែលវាកើតនឹងកំណើតជាដិឆានវាអត់ជាប់ជាពាក់នឹងកំណើតវាទេចាស់ជាប់អាចជាប់នឹងកំណើតវានឹងឯងជាពវៈតណ្ហាដែរវាដឹងវាយល់ដែរវាមិនបាច់យល់វាជាប់ហ្មងវាស្រឡាញ់នឹងភាពខ្លួនវាជាសត្វហ្នឹងហ្នឹងហើយមិឆាទិដ្ឋិមាននៅក្នុងវាហ្នឹងប៉ិនឈានសមាបត្តិអីវាគ្មានទេព្រមជាអរូបព្រមវាគ្មានទៅជាប់ជាមួយវាទេគណៈនោះនឹងវាអត់ដឹងឯងតែកំណើតរបស់វាវាជាប់ចិត្តហ្នឹងវាស្រឡាញ់មិនមែនបានន័យថាមនុស្សយើងក្នុងមួយជាតិហ្នឹងតណ្ហាកើតគ្រប់អ្វីដែលរាប់ហ្នឹងឯងបើអាទី1នេះអាចមានច្រើនតែមិនគ្រប់ឯណាមិនចេះតែគ្រប់ឯព្រោះមនុស្សខ្លះគាត់មិនប្រកបដោយសាសតៈទិដ្ឋិទេគាត់ប្រកបដោយអុជេតទិដ្ឋិវិញដោយច្រើនដូចថាបន្តិចទៀតចូលអុជេតទិដ្ឋិចឹងឲ្យយល់តលក្ខណៈមួយមួយបានណាចឹងជាប់នឹងកំណើតទេវតាមនុស្សក៏តណ្ហាជាប់នឹងកំណើតព្រំក៏តណ្ហាជាប់នឹងកំណើតអរូបព្រំក៏តណ្ហាពេញចិត្តនឹងការប្រព្រឹត្តរបស់ខ្លួនឯងជាសិលជាសមាធិបញ្ញារហូតបានឈានហ្នឹងថាអូអាហ្នឹងហើយជាការបានធัวបានអីហ្នឹងអាហ្នឹងក៏តណ្ហាហ្នឹងហើយហើយមួយទៀតគឺចောက်ចពៈនឹងតួខ្លួនឯងជាអីជាមនុស្សជាសត្វនេះជាសត្វនោះណាអាហ្នឹងនៅក្នុងដីរិឆានហ្នឹងក៏មានដែរហ្នឹងហើយហើយដល់សត្វរិឆានអ្នកមកកណាត់ទៅនេះវាមិនសូវមានទេព្រោះវាគ្មានដឹងរឿងចិត្តមុខចិត្តក្រោយអីវាទេប៉ុន្តែមនុស្សយើងច្រើនណាស្លាប់ហើយមិនសូវទេត្រូវមានព្រលឹងមានស្អីស្អីតកើទៀតចឹងទៅបានជាចិត្តប្រាថ្នាទៅនេះទៅនោះហ្នឹង
ដោយសារតែយល់អញ្ចឹងមកជាជាបច្ច័យឲ្យនាំប្រាថ្នាហ្នឹងមកនិយាយទាំងអស់ហើយចាំបញ្យល់សរុបថាតើរួចច្រកចេញតាមណាបើគ្រប់យ៉ាងសិតតាតណ្ហាចុងហ្នឹងមានមានច្រកចេញមានអត់ទេទី3វិភវៈតណ្ហាវិយើងដឹងហើយថាប្រះចាកមិនមែនណាភវៈហ្នឹងភវៈតណ្ហាដល់វិភវៈតណ្ហាវាមិនមែនជាជាភវៈតណ្ហាវាផ្ទុយផ្ទុយផ្ទុយគ្នានឹងទី2និយាយទៅវិភវៈតណ្ហាជាតណ្ហាម្យ៉ាងផ្ទុយពីទី2សេចក្តីត្រូវឲ្យពេញចិត្តក្នុងអារម្មណ៍6ដដែលហ្នឹងប៉ុន្តែក្នុងន័យជាឧឆេតតិដ្ឋិឧឆេតតិដ្ឋិហ្នឹងតិដ្ឋិដាច់សូន្យគឺយល់ថាពេលដែលរស់នេះវាមានខ្លួនវាមានសត្វជាអ្នករស់នៅដែរក៏ប៉ុន្តែនៅពេលស្លាប់ទៅសូន្យឈឹងមកយល់អញ្ចឹងពេលស្លាប់ទៅសូន្យឈឹងគឺដាច់បាត់ហ្នឹងហើយហើយក៏គ្មានជាតិថ្មីអីទៀតទេយល់អញ្ចឹងអាហ្នឹងជាមិច្ឆាតិដ្ឋិមួយដែរហើយម្យ៉ាងទៀតអាជាតិថ្មីក៏មិនមានអាកម្មល្អកម្មអាក្រក់ហ្នឹងវាក៏មិនអាចឲ្យផលនៅក្នុងជាតិថ្មីដែរឃើញទេចាំបើអត់មានជាតិថ្មីហើយទៅទៅយល់ថាមានកម្មល្អអាក្រក់ទៅឲ្យផលអីឃើញទេហ្នឹងអាហ្នឹងជាមិច្ឆាទិដ្ឋិមួយទៀតដែរអញ្ចឹងបានថាអឺខ្លះថា Buddhism is science ពុទ្ធសាសនាជាវិទ្យាសាស្ត្រថ្មថាលើសវិទ្យាសាស្ត្រព្រោះអ្នកវិទ្យាសាស្ត្រខ្លះលបលបហ្នឹងអត់ដឹងជីវិតខ្លួនឯងមិនហ្នឹងនឹងអត់ដឹងតែខ្លួនឯងដើរនៅក្នុងអំណាចលោភៈទោសៈមោហៈអត់ដឹងមិនហ្នឹងគឺទៅវិសោធន៍មើលតែអរូបណាពិតអដាក់នេះចេញនេះចេញនេះប៉ុន្តែបង្កើតលោភៈទោសៈមោហៈប្រគួតប្រជែងគ្នាតែមេគេប្រពុតអត់មានមេគេប្រគួតប្រជែងទេមេគេដើម្បី find peace inside ឃើញទេនឹងរលាស់ហើយផលិតសន្តិភាពពីផ្លូវចិត្តហើយចែកទៅដល់ពិភពលោកទាំងមូលខុសគ្នាអញ្ចឹងឥឡូវយល់ច្បាស់កាមតណ្ហាភវៈតណ្ហាវិភវៈតណ្ហាខុសគ្នាយល់ទេហ្នឹងហើយកាមតណ្ហាគឺត្រេកអរនៅក្នុងអារម្មណ៍6ហ្នឹងហើយដល់ទៅភវៈតណ្ហាវាពាក់ព័ន្ធនឹងការជាប់ជំពាក់នឹងជាកំណើតណាហើយនឹងស្អីដែលខ្លួនឯងប្រព្រឹត្តបានជារូបឈានជាជាអរូបឈានណាព្រោះពេលហ្នឹងយល់ថាខ្លួនឯងវារួចផុតទុក្ខដោយសារបានអគុណធម៌បែបហ្នឹងហើយក៏ពេញចិត្តទៅអានឹងសម្រាប់តែពួកអ្នកចម្រើនឈានចម្រើនសមាធិទេនឹងហើយនឹងជាប់ជាពាក់នឹងខ្លួនឯងយល់ថារស់នៅហើយងាប់ទៅហើយកើតទៀតវាអត់មានបាត់ទៅណាទេគ្រាន់តែផ្លាស់ជាតិមួយទៅជាតិមួយមានព្រលឹងនឹងតូលទៅអញ្ចឹងណានឹងហើយដល់ពេលអវិភវៈតណ្ហានេះអឺដាច់សូន្យហើយងាប់ងាប់គ្មានស្អីទេគ្មានអីទេសប្បាយទៅព្រោះតែគិតថាវាអត់មានអីវាអត់មានបាបនឹងហើយវាអត់មានជាតិថ្មីនឹងហើយបានប្រព្រឹត្តបាបអត់ញញើតទេព្រោះតែងាប់ចប់ហើយហ្នឹងអញ្ចឹងជាបច្ច័យឲ្យសប្បាយរីករាយនៅក្នុងការធ្វើអំពើអកុសលហ្នឹងហើយឥឡូវទៅច្រកណាកុំថាឡើយត្រេកអរតែជាមួយរូបសម្លេងលោកផថាពៈធម្មតាសំបីតែត្រេកអរនៅក្នុងឈានសមាបត្តិដែលចម្រើននឹងក៏តន់ណែណែអាលើច្រកណាពាក្យថាលះជើងកាយយើងថាលះតណ្ហាលះតណ្ហាហ្នឹងយើងជាប់ជាពាក្យនឹងពាក្យអាហ្នឹងតែយើងអត់យល់ឥឡូវអត្មាឧទាហរណ៍ក្មេងបើយើងបដោយកើតមកពីក្មេងវាដឹងថាលាមកគួរខ្ពើមហ៎អត់ទេជើងកាយវាបតោបងហើយវាចាប់លេងអញ្ចឹងនៅពេលហ្នឹងយ៉ាងច្រើនយើងស្ដីកំហកកំហែងកំចាប់កំចាប់តែចាប់ម៉ែវៃលើក្មេងហ្នឹងជួនកាលអត់ហ៊ានចាប់ដោយសារតែម៉ែវៃហ្នឹងហើយដូចគ្នានឹងយើងរងថ្ងៃបរិស័ទហៅថា baby បរិស័ទណានៅតែជឿពាក្យគេថាអានេះបុណ្យធ្វើទៅអានេះបាបកុំធ្វើអាហ្នឹង baby កូនងាហ្នឹងហើយ babyអានេះបនច្រើនធ្វើរកអានេះបាបកុំធ្វើខ្លាចវិញចេះខ្លាចវិញចេះ baby ហូតហ្នឹងហើយចុះតទៅពេលយើងធំតិចទៅសួរថាតើយើងលះការចាប់លាមកហ្នឹងដោយវិធីណាយើងដូចរកវិធីឆ្លើយមិនបានទេមែនទេបើដូចគេសួរថាតើលះគេលះដោយវិធីណា
លះអាម៉េចបើយើងអត់ដឹងប៉ុន្តែដូចលាមកនឹងអញ្ចឹងយើងធំបន្តិចយើងដឹងបន្តិចធំបន្តិចដឹងបន្តិចយូរទៅដឹងថាវាគួរខ្ពើមអូអានេះលាមកមែនអូអានេះគួរខ្ពើមមែនហើយយើងមិនដាល់តាំងចិត្តថាអញលះអាការទៅចាប់វានឹងមិនខ្មិចទេតែដល់ពេលយើងដឹងច្បាស់យូរយូរយូរអាការខ្ពើមឆ្អើមនឹងវាកើតឡើងអាតួនៃការខ្ពើមឆ្អើមនឹងឯងវាទៅលះអាការចាប់នឹងអញ្ចឹងបាននៅក្នុងកុសលធម៌នឹងវាមានហេរិអតបៈកណៃយើងពិចារណាវាឲ្យឃើញជាទួពុទ្ធៈវាជាកិលេសវាជាអកុសលវាជាធម៌មិនទៀងជាទុក្ខជាអនត្តានៅពេលដឹងរឿយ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 នៅពីទីគឺការនឿយណាស់នឹងវាកើតឡើងឯងអញ្ចឹងណាយើងថាឯងអញ្ចឹងក៏មិនមែនវាកើតពីបច្ច័យនៃការពិចារណាហ្នឹងអាការពិចារណាហ្នឹងជាបច្ច័យឲ្យកើតអាហ្នឹងដោយមិនមែនយើងជាអ្នកធ្វើអញ្ចឹងបានអ្នកទៅជួបពុទ្ធដាក់ឆ្នាំត្រូវទៅមានដែលទៅគិតថាអញទៅលះកិលេសសិនស្ដាប់រឿងមើលអ្នកទៅស្ដាប់ធម៌សម្រេចគុណធម៌អីមានដែលថាអេអញគិតទៅរស់សម្រេចធម៌ម្ដងសិនអេអញគិតទៅលះកិលេសម្ដងអត់ទេខ្លះចង់ទៅជេរពុទ្ធផងនិព្វិទាណឿយណាយណឿយណាយខ្ពើមណឿយណាយចិនឆ្អន់ហ្នឹងហើយអញ្ចឹងតណ្ហាទាំងអស់នៅក្នុងសង្ខារតដែលបានពេលខ្លះព្រះអង្គថានៅពេលដែលសត្វទាំងឡាយឃើញថាសង្ខារទាំងឡាយនឹងមិនទៀងគេប្រកាសជានឿយណាយនិងភាពមិនទៀងនឹងឯងកាលណាគេនឿយណាយនឹងភាពមិនទៀងនឹងហើយវាអត់មានអីផ្សេងពីនឹងទេពិខទាំងឡាយនោះហើយគឺជាផ្លូវនៃសេចក្តីបរិសុទ្ធណាដូចពេលដែលក្មេងធំឡើងដឹងថាលាមកកក្រិចមិនគួរចាប់ដោយខ្លួនឯងហើយគេនឹងដើរជិះវាដោយខ្លួនឯងគ្មានពីណាយកលាមកមកលាបទៀតទេមកពីអីមកពីដឹងដឹងច្បាស់ហ្នឹងចុះយើងដឹងតែកិលេសអាហ្នឹងដឹងតាមគេថាតែអ្វីដែលយើងត្រូវចម្រើនគឺឲ្យដឹងថាអូពេលវាកើតឡើងហ្នឹងវាធ្វើឲ្យកើតទុកមិនខ្មិចអូចឹងមែនដល់អូចឹងមែនតែចឹងវាក្រេះហ្នឹងហើយតែវាយើងមិនស្គាល់វាផងដូចកូនក្មេងហ្នឹងវាអត់ដឹងថាហ្នឹងល្មក់មិនមែនត្រឹមតែចាប់យកមកដាក់មាត់ដាក់អីទៀតគឺការយកវាចេញពីហ្នឹងវាខឹងទៀតមែនទេអញ្ចឹងបានបញ្ចខណ្ឌហ្នឹងព្រះអង្គឧទាហរណ៍ឲ្យយើងយល់ប្រមាណចំណុចទេមួយឲ្យឃើញថាដូចយក្ខិនីបញ្ចខណ្ឌយើងណាឲ្យយល់ទេចុះពេលដែលមុនយល់លោកលើកឧទាហរណ៍ថាខណៈដូចណាឧទាហរណ៍អ្នកទៅជួញសំពៅហ្នឹង500អ្នកហ្នឹងបែកសំពៅទៅក៏តោងប្រទេសក្តារទៅហែលទៅជួបកោះមួយសើទៅស្រី500ដែរហើយស្រីគេជួយគេយកទៅទុកដាក់យកទៅដាក់តាមផ្ទះគេមួយទាំងហើយប្រុសហ្នឹងក៏ទៅនៅផ្ទះគេមួយទៅគេថាប្តីខ្ញុំក៏ចេញទៅជួយអញ្ចឹងដែរហើយបាត់ទៅសង្សារស្លាប់អស់ហើយបងមិនសោកមិនតោះទេក៏នៅមួយខ្ញុំទៅអូយនោះក៏គិតសប្បាយបានប្រពន្ធមួយដោយមិនបាច់ធ្វើអីផងហើយនៅក្តារកោះហ្នឹងផងហើយគេនិមិត្តខ្លួនឡើងស្អាតហ្នឹងហើយហើយដល់ពេលចឹងទៅប៉ុន្តែយៈហ្នឹងគេចេះមុននឹងយកប្តីថ្មីមកគេចាប់ប្តីមុនទៅដាក់ក្នុងរូងភ្នំសិនបានថ្មីមកគេស៊ីអាចាស់ប៉ុន្តែនៅក្នុងហ្នឹងប្រធាននាយសំពៅហ្នឹងគាត់ឆ្ងល់ថាទេវាដូចជាមិនអាចថាទៅមានស្រីមួយម៉ាយគ្រប់គ្នាអញ្ចឹងទេអញ្ចឹងគិតអញ្ចឹងហើយវ័យប្រហែលគ្នាទៀតវាដូចជាពីណារៀបចំមកមិនទេឆ្ងល់ហ្នឹងហើយអ្នកអស់នោះបានឃើញនារីស្អាតស្អាតចឹងគ្មានទេតើវែងពេញហ្នឹងឯងដល់ពេលចឹងគាត់ធ្វើជាដេកលក់យប់ហ្នឹងគាត់ធ្វើជាដេកលក់យប់មួយខាងក្រោយមកទៀតណាយប់គាត់ធ្វើជាដេកលក់ប្រពន្ធហ្នឹងកេះហៅតិចមើលតាអត់ភ្ញាក់ក៏គេចុះក្រេះទៅដល់ចុះក្រេះទៅផុតតែពីខ្ទមកូនផ្ទះហ្នឹងស្រាប់តែមានប៉ុណ្ណាណីគេដើរហៅគ្នាគេទាំងអស់ទៅរូងភ្នំមួយហើយគាត់កាលណាឃើញចឹងញោសច្ចៈមានត្រេកអរនឹងអោបយៈនឹងទៀតទេអានឹងដឹងមកពីដឹងពពុទ្ធឲ្យតែយើងដឹងឯងអត់ឲ្យលះឯងឥឡូវសួរថាកន្លែងរឿងហ្នឹងជាឧទាហរណ៍រឿងហ្នឹងអត់មានថាអេណែឯងលះប្រពន្ធនឹងទៅឯងអត់ទេសំខាន់គឺឲ្យដឹងនឹងដឹងហើយនែឯងលះមិនលះរឿងបោះនែឯងដល់ពេលទៅដាស់គ្រប់ទាំង500នឹងដាស់ទាំងអស់ប៉ុ
ប៉ុន្តែតាមនៃសម្ពោធនឹងតពកដាលេទោះបីរឿងប្រកាសប៉ុណ្ណឹងហើយក៏ដោយខ្លះគេទៅលបងឯងនឹកផ្ទះចេះមកបោះឆោតខ្ញុំឃើញទេរឿងបោះឯងលបងទៅណាទៅគឺងួយដេកគេណោះហ្នឹងហើយដល់អញ្ចឹង250នាក់ជឿតាមពាក្យគាត់ក៏លួបទៅមើលក៏នាំទៅមើលទៅមើលសិតតែប្រុសគេចងទុកក្នុងរូងភ្នំហ្នឹងអាប្តីមុនហ្នឹងនឹងដកក្បាលខ្វាច់ទៅពីក្រោកសួរថាបើឃើញច្បាស់អញ្ចឹងសួរថាតើធ្វើដូចមួយដេចណដើម្បីឲ្យខ្ញុំឈប់ជាប់ជំពាក់នឹងប្រពន្ធនឹងទៀតចាំបាច់សួរអញ្ចឹងទៀតទេអត់ទេ No តើធ្វើមួយដេចណព្រោះខ្ញុំនៅស្រឡាញ់នាងនឹងខ្លាំងណាស់ខ្ញុំមិនអាចឃ្លាតពីនាងនឹងទេឮគេថានាងនឹងជាយក្ខិនីប៉ុន្តែយើងវាអត់ដែរឃើញប៉ុន្តែដល់ឃើញច្បាស់ដកខ្លួនចេញខ្លាំងហ្នឹងហើយចាំបាច់បដិបត្តិថាធ្វើម៉េចណដើម្បីឲ្យឈប់ស្រឡាញ់យៈហ្នឹងទៀតទេអត់ទេអត់ចាស់ណែគោដៅពពុទ្ធដើម្បីឲ្យឃើញច្បាស់តែប៉ុណ្ណឹងឯងស្ដាប់ធម៌ក៏ដោយទៅចម្រើនវិបស្សនាក៏ដោយឲ្យឃើញច្បាស់ថាអាហ្នឹងវាជាទុក្ខជាទោសអញ្ចឹងមែនណាបើទៅធ្វើស្អីក៏ដោយបើមិនឃើញវាខណ្ឌ5នេះជាទុក្ខជាអនិច្ចំជាទុក្ខំជាអនត្តាទេមិនមែនផ្លូវទេហ្នឹងហើយអញ្ចឹងបានថាពាក្យពុទ្ធពិតទេប៉ុន្តែគេយល់តាមជឿតាមព្រះអង្គទេច្រើនទេតិចតិចអើឥឡូវដូចនៃសំពៅហ្នឹងអញ្ចឹងពាក្យគាត់ដើរប្រាប់គេពិតទេពិតប៉ុន្តែមនុស្សដែលជាប់ជាពាក្យខ្លាំងដោយមិនយល់យល់ថាគាត់បញ្ឆោតទៀតយល់ថាគាត់នឹងឆ្វេងតែឯងទៀតហ្នឹងហើយអាហ្នឹងមួយហ្នឹងលើកឧទាហរណ៍មួយមួយទៀតបើដាក់រឿងហ្នឹងមិនយល់ព្រះអង្គលើកទៀតលើកថាមនុស្សដែលវាមិនស្គាល់ពស់អសេរពឹសវាវែងវាន់ទៅពស់អសេរពឹសវារូបស្អាតវារូបស្អាតរូបពណ៌វាស្អាតកលាវាចាំងចាំងអីចឹងយកមករុំកអញ្ចឹងទៅហើយវាជាបើកវែចឹងហូចាក់ចឹងហើយដល់ហើយទៅយើងដឹងថាប្រាប់ថាអានឹងអសេរពឹសទេណៃបោះចោលទៅចឹកងាប់លើនឹងចឹកងាប់លើប៉ុន្តែក្នុងវិស័យនៃការគិតរបស់គាត់គាត់មិនស្គាល់ថាសេរពើនឹងស្អីឯងដឹងថានឹងជាកម្រងផ្ការបស់គាត់ជាគ្រឿងលម្អជាគ្រឿងតែងកាយរបស់គាត់រុំអញ្ចឹងទៅវាស្អាតហើយក៏បន្ទោសទៅអ្នកនិយាយប្រាប់នឹងណែឯងនឹងមកបញ្ឆោតយើងចង់ឲ្យយើងបោះចោលដល់រាប់ណាមិនតន់យល់ទោះបីថាអានឹងគ្រោះថ្នាក់មែនយ៉ាងណាក៏ដោយក៏មិនបោះចោលដែរចុះនៅពេលដែលគាត់បើកភ្នែកពីមុនក៏បើកភ្នែកណានឹងឬក៏គាត់មើលដែរគាត់ឃើញក្នុងនៃផ្សេងដល់ទៅគាត់ភ្ងាឡើងឃើញអ្នកនៅចិត្តគាត់អានឹងវាចឹកប៉កដួលព្រោះចឹកប៉កដួលព្រោះហើយមើលអានឹងក៏ពងតងាដាក់គាត់យ៉ាងដែរសួរថាយើងគាត់ចាំបាច់សួរថាតើខ្ញុំធ្វើមួយដាច់ណដើម្បីឈប់ឲ្យអាឡ័យជាមួយនឹងអាពោះនឹងទៀតសំនួរនឹងគួរសួរឯងបើសួរអាចសួរថាតើធ្វើម៉េចដើម្បីដោះវាចេញហ្នឹងហើយព្រោះវាជាប់កអានឹងរកវិធីសាស្ត្រហ្នឹងហើយអ្នកបបេះវាមិនចេញយ៉ាងច្រើនខនសួរថាធ្វើយ៉ាងណាដើម្បីដោះចេញតែថាធ្វើយ៉ាងណាដើម្បីស្រឡាញ់ដោះអចិត្តស្រឡាញ់វាហ្នឹងណាមិនបាច់សួរទេប៉ិនធាតពិតពោះវាមានតែចាក់សោយើងណាបើយើងគិតថាវាអត់ល្អវាមានជាប់សោណាកវាត់តែបន្តិចចេញហ្នឹងកលឹះតែបន្តិចហ្នឹងបញ្ញាខណ្ឌដូចគ្នាអញ្ចឹងពុទ្ធឲ្យយើងចម្រើនឲ្យឃើញតែទោសរបស់វាអោមួយទៀតមួយទៀតក្នុងភពទាំង31ហ្នឹងឯនេះជាប់ក្នុងមនុស្សទេវតាព្រំរូបព្រំអបាយភូមិទាំងអស់ហ្នឹងព្រះអង្គឧទាហរណ៍ដូចជាគុក31បន្ទប់គុក31បន្ទប់អញ្ចឹងគុកហ្នឹងវាមានអាគុកទេរុណកម្មធ្ងន់វាមានអាទេរុណកម្មមធ្យមមានអាគុកស្រាលមានអាគុកអត់មានរងទេរុណកម្មច្រើននឹងមានទូទុះមើលអញ្ចឹងណាឧទាហរណ៍នឹងសុបាយខ្លះអញ្ចឹងទៅប៉ុន្តែវិលទៅវិលមកតែធ្វើអីដេកច្រើនតិចខុសវិន័យធ្វើអីឆ្លោះគ្នាចូលទៅអាធ្ងន់វិញវិលទៅវិលមកវិលទៅវិលមកវិលទៅវិលមកអញ្ចឹងនឹងហើយតែក៏អត់ដឹងថាគាត់នៅក្នុងគុកឯងស្រាប់តែមានអ្នកណាម្នាក់ថាព្រោះតាំងពីកើតមកគាត់នៅតែនឹងហ៎ស្រាប់តែមានអ្នកណាមកពណ៌នាថាណែពិភពលោកនេះមិនមែនមានតែដីប្រហែលមួយប៉ិនហតានឹងទេមានអូទលំទលះខាងក្រៅទលំទលេណា
miền băng miền tỉnh lê miền sầm mọt miền nùng hay nó không cũng miền đa khơi nhỉ là anh chinh bị năng tư chị dâm thơ lọ đồng bay chinh bị năng tư mình thơ lọ đồng bay chinh bị tụng mũi tụng tụng mũi thơ lọ đồng bay chinh bị năng nè đôi thằng dây pi đường tầm nào tôi than xuống tập bồn mấy nhá đấy bây giờ khả năng thơ vô chặt mê cúc đồng bay chỗ tôi có tụng mũi tiết đồng bay chỗ tôi có tụng mũi tiết chinh bị năng ở đôi nè đôi tầm nào thơ đồng bay than xuống cho lang năng chẳng nè vấn đề bậc cốt ở đại vô thả năng chịu cúc phải năng cốt năng thả năng lại anh nhảy nè đô dân vô thả bánh giặc hành chỉ bọc luôn dân ngày năng dân đại chọn trình vì việt đấy bánh giặc hành nó chỉ cúc á ở đại vô thả vì chỉ cúc phải năng đại chẳng đôi nè đại mình đại vô thả hàng cào từ lùm từ lê giang nè chứ để xem từ kỳ một prap thả lê hà năng tới nè anh năng ai từ cào á ai năng bắt tô kê tiệt cụt năng tiền anh nhá nè anh chọn bắt cháu đấy chọn bắt cháu đại dân trình từ na hay là ai nâng ai vô bỏ dương rứ nâng con tay đo pê mà đo mà cá ưu tiên họ thà còn mơ khơi đồng đó cái bị chẳng tu tu hết u mềm phân mềm ta u mềm sẽ khẳng cao mềm ta bà sân như cọt đăng mà đồng tìm đồng tế mềm pê khắc cọt tự ớt lư cọt khom lăng lư ảnh chàng á nè ôi khơi khẳng cao tự lùm tự lê mềm sư thà cọt mềm bầm non đâu nâng tiết đấy năng à ta khơi ấy cái lệnh mới nó chứng yết mền năng à cho đọc về cọt khơi cho bạn chẳng hái cọt men xua ta thôi đôi mà đánh nó đâm bay ở trong chụp chọp chụp bẹ nâng cục nâng tiệt nó chất chụp chọp chụp bẹ nâng automatically cả làng năng à biết cả làng à hay về là xài tóc được xài à đắng nó với mau chụp nua à tu đắng nó đôi bàn nhà để bọn giấy nó năng à tụ bay chụp ran xây cái đó trong khói bọn tha ca đã tập tha cốt này dây tầng ở nó đầm bay chầm rán ca đăng tập nó đầm bay chầm rán tại pành nhá tại pấn nó cái nào pành nhá ca lang đăng cho bà hỏi nè xem ra chất luôn anh ở bên tập tha cốt ra chất chấm luôn tiệt tệ chăng nó ác của sao dương riêng ở việc đăng tầng ở chăng tới đăng ác của sao cả lang có đăng của sao cả lang có đăng chăng nó bên nè ca đăng can tại chầm rán lang ca sầm ra chất can tài lõ hơi phep sau món có can trái tịch nó không chất bao giờ bạch sì diêm thật thương mạch no thương mạch à thương mạch no nó cái phep nó ắt đắng ta nè nè trời ơi thương mạch no tao không thấu thương mạch no phải đấy bản chất không về chân no phep tha say để cua đắng nó phep du hơi thà cua đắng say kha năng ngày trâu à chẳng biết thầu phật đau thà thầu riêng nội soi luôn ấy chẳng mệt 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 chặt chặt sợ rụng tiền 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 mỏ năng ngày miên ta miên cái lại ta vấn đề thầu đăng thật step by step công bằng khom à bằng khom chỗ tòa nhà tiền số bấy năng không riêng năng cái đó chong ban chơi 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 plem plem đòi bằng khom pe về lia số mà tập hiện dân vấn đề chong mai vấn đó anh năng sát khát tốt đúng không tại mệt ban đây thay mình chi gì mày chị diêm bằng prai nâng step by step million steps begin from single step nâng mùi liên chùm hiến á vì start bi chùm hiến mùi tư nâng chẳng trâu rô lại chạp đau mới khơi bây giờ gọi lại chạp đau mới khơi nhá nâng nâng à vì tớ step by step xong bây tớ nâu khăn ca xâm rạch nơi ca đo tiêu bẩm phật nơi sự đầy tốt bẩm phật phép tha vì miền lùm đạp bảo vì bạ rì giạt riêng sẵn bạ rì giạt nâng riêng sẵn nâng đó riêng tớ với automatically tớ rô bạ rì bạt hời đô dương tớ riêng sẵn là chẳng môn bì khám ấy nhạc mình tớ riêng đang thả quạt riêng đâm bay sẵn tê xu quạt ôn thơ ấy đắng cho nó phê đô quạt riêng chè từ dô từ chè khơi ngả lạ nên là cù riêng này riêng chọc nạ tì đập bí chè mơ khơi anh cù vô skill ấy à ấy cho ọt toàn chô riêng mới chè thật nhóm thơ ấy nhóm thơ ấy nâng chân nâng à bạ chẳng á nâng à chẳng bàn dân cực cầm nọt nè riêng ngày ná ngày muốn nè
រាល់ថ្ងៃសៅរ៍ល្ងាចម៉ោងប្រហែលយើងកំណត់ម៉ោង6ដល់ម៉ោង7កន្លះចឹងហ្នឹង6 7កន្លះល្ងាចហ្នឹងរៀន basic អភិធម្មហើយអ្នកមិនដែលរៀនក៏រៀនបានអ្នកធ្លាប់រៀនហើយមកបច្ចៈថ្មីហ្នឹងហើយអាត្មាចំណាយពេល1ម៉ោងកន្លះរាល់ថ្ងៃសៅរ៍នៅទីនេះវត្តមនីរតនាអើយវត្តមនីរតនាវត្តសមណៈគោតមារាមនៅ7 Jackson Road Vanthana South ប៉ុន្តែដោយសារតាម YouTube និងតាម Facebook ស្មើកំពុងបង្កើតមេរៀនពីចិត្តអញ្ចឹងថ្មមិនបរៀនចិត្តទៀតទេវាជាន់គ្នាដដែលដដែលអញ្ចឹងបរៀនពីចេតសិកហើយរៀនចេតសិកយើងចំណេញច្រើនយើងស្គាល់អង្គធម៌អ្នកដំបូងក៏រៀនបានដែរហ្នឹងអត់អីទេរៀនអានឹងផងហើយតាមដានមើលមេរៀននៅថ្មបរៀនពីចិត្តផងដល់ពេលដែលចប់អាចេតសិកហ្នឹងចប់អាចិត្តហ្នឹងថ្មបញ្ចូលគ្នាមកហ្នឹងចូលគ្នាសម្បយោជន៍មកហើយនៅពេលចេះអាហ្នឹងធ្វើធម្មកថាខ្លួនឯងសន្តានាធរកើតឆ្ងល់កើតឆ្លើយខ្លួនឯងមានយើងអាចមានក្រមសន្តានាធរតែចេះរៀងខ្លួនក៏ដោយតែយើងទុកចោលក៏អត់ល្អដែរណាសាជួបគ្នាសន្តានាយើងមានធរសន្តានាឯងតែបើថាអត់រៀនសោះសន្តានាបានតែប្រកាយទេហ្នឹងហើយអត់ចំណេញអីទេហ្នឹងហើយអញ្ចឹងថ្ងៃហ្នឹងប៉ុណ្ណឹងហើយតនហា108នេះអាត្មាធ្លាប់បញ្យលម្ដងហើយហ្នឹងហើយគណៈបើនិយាយដោយពឹសស្ដាមាន108នេះរំលឹកសារឡើងវិញតិចបញ្ចប់នោះនឹង108ហ្នឹងគឺចែកតាមអារម្មណ៍6ហ្នឹងទៅដែរឃើញទេនេះអារម្មណ៍6រូបសម្លេងលរុផតពៈគឺរូបតនហាសត្យៈសេខោទៀតសត្យៈជើងតរឯកន្លែងនេះណាហ្នឹងហើយសត្យៈតនហាគន្ធៈតនហារសៈតនហាផតពៈតណ្ហានិងធម្មៈតណ្ហានេះស្មើ copy ពីមុនមកតែអត់បានអស់នឹងហើយអារម្មណ៍6ហ្នឹងវាជាបច្ច័យវាជាហេតុឲ្យកើតតណ្ហា3មិញហ្នឹងគឺកាមតណ្ហាបវៈតណ្ហានិងវិបវៈតណ្ហាហើយយកអារម្មណ៍6ហ្នឹងគុណនឹងតណ្ហា3ហ្នឹងទៅត្រូវជាតណ្ហា18ហើយក្នុង18ហ្នឹងខាងក្នុង18ខាងក្រៅ18មាននៅក្នុងយើងហ្នឹងមាន18ក្នុងអ្នកដតីហ្នឹងក៏មាន18ត្រូវជា36ហើយយក36គុណនឹងកាល3ទៅត្រូវជា108ឃើញទេ108ហ្នឹងអញ្ចឹងអញ្ចឹងថ្ងៃហ្នឹងចប់តែនឹងកាល3អតីតបច្ចុប្បន្នណាគាត់ហេតុអីបានគណៈកាលយើងជាប់ដែរឧទាហរណ៍ថាអតីតកាលយើងធ្លាប់មានអីយើងធ្លាប់ឥឡូវថាធ្លាប់ជួបជុំស្វាមីអីចឹងចុះបើគិតដោយសេចក្តីអាល័យធ្លាប់ធ្វើនេះធ្វើនោះឃើញវាជាអតីតកាលហ្នឹងធ្លាប់ឃើញគាត់អញ្ចេះក៏ជាប់ធ្លាប់ឮសលេងគាត់អញ្ចេះឃើញទេជាប់នឹកសារឡើងវិញមកក៏ជាប់ជាពាក់តែអាហ្នឹងអតីតកាលបើបច្ចុប្បន្ននេះកំពុងតែឃើញកំពុងតែឮហ្នឹងជាប់អនាគតកាលប្រាថ្នាកើតឋានសួគ៌កើតអីណាមានតនងាប់ណាប៉ុន្តែយើងជាប់បាត់ហើយឮលោកទេថានៅឋានសួគ៌វាសុខវាសប្បាយចិត្តសប្បាយចិត្តជាប់នឹងអាហ្នឹងតណ្ហាអនាគតហ្នឹងឬក៏ចិត្តដល់ចូលឆ្នាំហើយនឹងទៅមើលក៏ជ្រួចអត់តន់ដល់តណ្ហាកើតបាត់ឬក៏ក៏ជ្រួចគេបាញ់ហើយយើងទៅឃើញអូល្អមើលណាស់យកមកពណ៌នាហ្មងទៅសុខចិត្តណាស់អតន្តកាលទៅណារួចហ្នឹងហើយហ្នឹងហើយវិលវិលក្នុងវត្តដាក់គឺវិលក្នុងការជាប់ជាពាក់ក្នុងអារឿងហ្នឹងហើយយើងតើអត់យល់អានឹងទេទៅធ្វើបុណ្យឆ្លងសង្សារវត្តអស់លុយទៀតនឹងគេធ្វើចេះទៅគេធ្វើដាក់ស្អីដាក់ស្អីដើម្បីឆ្លងវាល3ដងលង4ស្អីណាដាក់ប៉ណេះប៉ណេះប៉ណេះដល់ពេលឆ្លងរួចទៅនៅជាប់ត្រូវអាចារ្យហិងលោកនឹងបដ ாய் ចុះរង្វាន់ទាំងអស់ហ្នឹងមិនច្រើនបងប្អូនម្នាក់គាត់ប្រាប់ថ្មគាត់ថាមិត្តភក្តិគាត់គេមកធ្វើអារំដោះគ្រោះអីនោះគេរាប់តាមអាយុលុយហ្នឹងអាយុកាន់តែច្រើនដាក់កាន់តែច្រើនហើយវល់កអីចឹងដែរអាយុមួយឆ្នាំមួយកំប៉ុងមួយកំប៉ុងមួយកំប៉ុងអាយុកាន់តែច្រើនហើយគេដាក់អាវប្រមាណដាក់លុយប្រមាណអីអីអីចឹងទៅប្រដាប់គ្រឿងប្រដាប់ប្រដាអីចឹងទៅ
thưa hỏi chỗ này lôi tính hay cái ta dương ở miền địa xây đầm bay tục đạn nó miền là trái lục vô tàu bàn cái vô tàu thưa lại xây thì hồ xì xuống không một là bói hồ xì chiên xuống chiên là trái hình lục tỷ bây giờ là ní lên chứ ngon đang nâng ngay nâng ngay trời nâng ngay mình tha giang mấy tiếp vẫn cần tha đò rạp na mình vô chứ bác về nâu tại chẳng ai hãy dân tàu vật tô quát cầm bán phụ quát chỉ chun ruộng cua mấy ruộng cua thì xa cha bao tới ruộng cua kỳ lạc luôn này bảo cầm tàu khăn à cha phụ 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 tra tham mấy bộc cô miên luôn anh chỉ ti pưng bật vật cất cứ bộc cô miên pành nhà bộc cô đầm miên sạch trâu đò cái xã hà bồng phốt cứ luôn anh là nguồn chẳng ạ bây giờ mình tiếp tục khăn à cha thì là tục khăn lột thì là anh đang nhận được tay ta phân phân sạch trâu đọt thông bằng phốt bộ phốt phép tha cứ mô hạ ạ vít chì dương ọt bạc dương ọt bạc chất khuôn ánh đầm bấy dồn vì tầm nào chỉ vượt nâng công tốc à lâu ta à lâu thật kỳ bao cho ôi tự dân nói chưa ngày nắng chụp chanh bọc nắng ngày khỏi chanh bọc kịp xịn tiệt ngày nắng chụp chưa nắng ngày khỏi chưa nụ tiệt ngày khỏi cho nhiều mà nẹ nâu bòi bài có phép có nông bỏ cái chưa rương nâng ôi ta lưu bỏ cái có tàu ngày khỏi bàn lưu thập bọc chê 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 ơ chẳng sao nó bần mẹ có chốp ấy nè mẹ chốp ấy nè ngày khỏi lưu nà bỏ cái ứng ở nâng mày nè tàu tiệt thế nhé chẳng bần lưu bà nhá mẹ nâu không nẹ đợt tế thế cứ nâu không chạch là bó dương đó rạp nào viên mình cao nâu không nâng tế dương mình bán tì bần lời ắt ta hệ ắt ta nào nẹt thở, khuôn ái chỉ tì păng rồi bỏ khuôn ái không tin đấy cứ tua bản nhà, nè ba khi miên bản nhà khởi chỉ ba nơi ca cao độ luận này rùa thôi này mà thôi đừng tế, chỉ muốn thắc miên khuôn ái chỉ tì păng lại, nè chẳng chọc tài bản này ái, ế văng.